្នានៅថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូទាក់ទងនឹងការបង្ហាញអំពីរបៀបសង្កេតមើលប្រេងរបស់គូកតាប្រេងត្រាឆាងសុទ្ធហ្នឹងណាតើយើងមើលយ៉ាងម៉េចបាទអញ្ចឹងប្រេងរបស់គូកតាជាប្រេងមួយដែលផលិតសម្រាប់គ្រឿងចក្រគូកតាមានទាំងគោយន្តមានទាំងត្រាក់ទ័រមានទាំងទុនច្រូតមានទាំងទុនស្ទូង excavator ណាបាទហើយមានប្រេងប៉ុងគោយន្តផងដែរអញ្ចឹងយើងគួរតែជ្រើសរើសទៅយ៉ាងម៉េចហ្នឹងណាអញ្ចឹងដោយឡែកនៅក្នុងទីផ្សារក្នុងយើងក៏មានក្រុមហ៊ុនផ្សេងដែលធ្វើរូបរាងមកដូចនឹងគូកតាយើងចឹងគេហៅប្រេងខ្លាំងខ្លាយណាអត់មានដូចឈ្មោះដាក់ឈ្មោះអីគឺដាក់ឈ្មោះគូកតាអញ្ចឹងឈ្មោះត្រាឆាងអញ្ចឹងគឺគុណភាពរបស់វាគឺមានភាពខុសតែម្ដងខុសពីគុណភាពរបស់គូកតាអញ្ចឹងប្រេងហ្នឹងយើងតែយើងទៅប្រើគឺវាអាចប៉ះពាល់ដល់ម៉ាស៊ីនឬក៏ប្រអប់លេខគ្រឿងមកគុំផ្សេងផ្សេងរបស់ផលិតផលគូកតាយើងដូចជាបូមដូចឯហ្នឹងណាវាសឹកលឿនខូចជាប់ជាប់អញ្ចឹងយើងយកទៅប្រើវាខូចដល់គ្រឿងចាក់មកយើងពួកគ្រឿងចាក់មកយើងគ្រឿងចាក់មកយើងថ្លៃត្រាក់ទ័រទុនជ្រូតមួយរាប់ម៉ឺនដុល្លារសម្រាប់ដំសិនគូជិនមកយើងក៏ប្រហែលដុល្លារជាងមែនអត់អញ្ចឹងបើស្អីយើងទិញប្រេងជ្រើសរើសប្រេងឲ្យបានល្អប្រេងមិនសតរបស់ក្រុមហ៊ុនវាធ្វើឲ្យខូចបោះដល់បងប្អូនហើយធ្វើឲ្យខាតលុយថវិកាខាតពេលវេលាណាតែថាពេលវេលារបស់បងប្អូនហើយចំណុចហ្នឹងក៏ក្រុមហ៊ុនមិនមានការទទួលខុសត្រូវដែរដោយឡែកគឺយើងថាប្រេងវាហៅផ្សេងហ្នឹងណាអញ្ចឹងយើងចូលដល់ផ្សេងមកយើងវាវាមើលទៅផ្សេងអញ្ចឹងប្រេងរបស់គូកតាគឺយើងអាចទៅសង្កេតមើលបានណាទី1បើយើងអាចស្ទាបវាមានភាពរំអិលឬនេះជាងណាប្រាស់ជាងអញ្ចឹងយើងចូលមកមើលប្រេងក្នុងធំនេះធម្មតាប្រេងរបស់គូកតាមានបាត់ជាត្រាផ្លេកនេះអាចថាផ្លេកនេះនៅក្នុងបន្ទាក្នុងធំនេះប្រេងបូមនេះក៏មានបាត់ដែរគឺផ្លេកទៅដែលយើងងាកមកមានផ្លេកដែរហ្នឹងហើយផ្លេកនេះបងប្អូនមានផ្លេកនេះផ្លេកចាំត្រាឆាងប៉ុន្តែប្រេងជាហៅផ្សេងវាមានតែហើយនេះយើងមើលផលិតផលនៃការសង្កេតអញ្ចឹងប្រេងរបស់គូកតាមានហើយយើងមើលឃើញត្រាឆាងនៅក្នុងអាផ្លេកនេះគឺច្បាស់ចំណងហើយមានតែវិគលហើយនេះគឺយើងមើលឃើញប៉ុន្តែយើងមើលផ្លែផ្សេងនេះហើយប្រេងផ្លែផ្សេងផ្សេងអត់មានអីច្បាស់លាស់ទេមើលក៏មើលមិនឃើញដែរវាមិនអត់ស្អាតទេគឺវាធ្វើហ្នឹងអូខេហើយយើងមើលខាងក្រោមវាសាសសង្កេតហើយការស្ទាបណាធម្មតាយើងអាចស្ទាបទៅលើអា sticker ហ្នឹងបើមានភាពរលោងស្មើអញ្ចឹងណារលោងហ្នឹងគឺរលោងទីកណ្ដាលរលោងនៅរលោងផ្លាស្អាតបាទអាហ្នឹងគាត់ជាប្រេងរបស់ក្រុមហ៊ុនហ្នឹងណាតែបើសិនករណីយើងស្ទាបទៅគឺស្អាតឬក៏អត់ស្មានស្មៅរលោងអញ្ចឹងអាហ្នឹងគឺច្រើននៅរបស់មិនមែនជារបស់ក្រុមហ៊ុនទេណាយ៉ាងមិនមែនជារបស់ក្រុមហ៊ុនទេមិនដឹងថាក្រុមហ៊ុនមួយណាដែលអ្នកធ្វើមកគឺក្រុមហ៊ុនពុតប្រកបរបស់គូកតាដំណាងចាយរបស់គូកតានៅតាមបណ្ដាខេត្តគឺគាត់មិនអាចធ្វើប្រេងហ្នឹងយកមនុស្សមកស្មានទេគឺប្រេងហ្នឹងប៉ុន្តែនៅតាមបណ្ដាហាងធំៗខ្លះគាត់បាទថាមានកដងមានប្រេងហ្នឹងណាប៉ុន្តែសម្រាប់ជាការបង្ហាញដល់បងប្អូនទាំងអស់គ្នាទេបាទមិនមែនសម្រាប់លក់ណាប្រកាសថាប្រេងហ្នឹងយកហៅមិនណាអូខេអញ្ចឹងចង់ជាឡើងវិញពីការសង្កេតមើលណាពីប្រេងរបស់គូកតាហ្នឹងយើងត្រូវសង្កេតមើលឲ្យច្បាស់លាស់ហើយបើសិនតែបងប្អូនមានចង្អល់អាចខមមិននៅក្នុងផេករបស់ខ្ញុំបានគឺគូកតាស៊ូពេត្រងហ្នឹងឬក៏អាចទៅមកលេខទូរស័ព្ទរបស់ខ្ញុំគឺលេខ092 83 62បាទរាល់ចំណងតកតងនឹងផលិតផលគូកតាគឺខ្ញុំអាចស្រាយអំពីបានបាទគឺទាំងអស់តកតងនឹងការចំណងផ្សេងផ្សេងបច្ចេកទេសណា
ចង់តេតងគ្រឿងបន្លាស់ចង់តេតងនៃការទិញចង់តេតងនៃការទិញអីផ្សេងផ្សេងតេតងនៃគូថាគឺខ្ញុំអាចដោះអាចរកដំណោះស្រាយជូនបងប្អូនទាំងអស់គ្នាបានមិនថានៅតាមបណ្ដាខេត្តណាទេគឺអាចជំនិតនាំមកបានទាំងអស់បាទសូមអរគុណចំពោះនៃការទស្សនាវីដេអូទាំងអស់គ្នាបាទសូមអរគុណសូមផ្លេច Subscribe ទាំងអស់គ្នាអរគុណ